បាទជំរាបសួរបងប្អូនប្រិយមិត្តថ្ងៃនេះខ្ញុំមាន TT មួយគ្រឿងហើយសម្រាប់អ្នកខ្លះគាត់អត់យល់ពីម៉ោងវាណាបាទម៉ោងវាដាក់អត់ត្រូវហើយខ្ញុំព្យាយាមរកដែរតែឥឡូវនេះគឺខ្ញុំរកឃើញហើយហ្នឹងហើយសម្រាប់បងប្អូនដែលគាត់អឺចង់ត្រេម៉ោងលើកនេះ TT 200H បាទឥឡូវខ្ញុំឆែកហ្នឹងបាទសម្រាប់ឡានគ្រឿងនេះគឺម៉ោងដាក់អត់ត្រូវទេអញ្ចឹងនេះបងប្អូនឃើញទេម៉ោង6.16ហើយនេះខ្ញុំកំពុងតែបច្ចេកហើយហើយខ្ញុំកំពុងតែត្រេម៉ោងទីទូទៅ CT គឺមានត្រេម៉ោងនៅកន្លែងនេះតែឡានខ្ញុំនេះមានម៉ៅមានអីចឹងណាតែមានម៉ោងត្រេហ្នឹងទេហើយអេក្រង់វាគឺបិទបាត់បិទបាត់ចេះតោះឥឡូវខ្ញុំចូលទៅត្រេម៉ោងទាំងអស់គ្នាបងប្អូនចុចនេះពាក្យថានេះមនុយបាទហ្នឹងឲ្យចូលទៅហើយបងប្អូនចុចអាហ្នឹងហើយបងប្អូនឃើញទេបាទបងប្អូនឃើញពាក្យដូចខ្ញុំទេបាទមាន5ខ្ទង់ហើយជាការណែនាំរបស់គេណាហើយខ្ញុំជ្រើសរើសយកពាក្យ setting នេះឃើញទេបាទចុច setting បងប្អូនចុចកន្លែងនេះបាទអាហ្នឹង OK បាទចុចហ្នឹងមកហើយពេលដែលឡើងដូច្នេះបងប្អូនចុចអាហ្នឹងទៀតមកនេះបាទបងប្អូនរកពាក្យ clock នេះចុចមកឥឡូវខ្ញុំចុចក្នុងខាងមេដៃខ្ញុំចុច OK មកលឹបបាទហើយបន្ទាប់មកបងប្អូនឃើញហើយនេះឃើញគេដាក់ត្រេម៉ោងហ្នឹងអញ្ចឹងពេលនេះគឺម៉ោង6:17អញ្ចឹងម៉ោងពីខុសប្រុសក្តីហើយខ្ញុំយកម៉ោងនាឡិកាខ្ញុំដល់ត្រូវបាទសម្រាប់ម៉ោងនាឡិកាខ្ញុំនេះគឺម៉ោង9 14ហេ17ហើយចូល17 7 8នាទីបាទឥឡូវយើងត្រេម៉ោង17 8ដាក់18នាទីចុះបាទឥឡូវឧទាហរណ៍ខ្ញុំជ្រើសយកម៉ោងម៉ោង1 18ខ្ញុំចុចបាទចុចនេះចុចដៃខ្ញុំបាទចុចក្នុងមកនេះចុចញ៉ាបោកលើនេះឃើញទេបាទហើយមកខ្ញុំចុចមួយហើយឡើងលេខ7ឥឡូវខ្ញុំចុចមួយទៀតអាឃើញទេវា8ហើយមួយទៀត9ចង់មក9 18នាទីអញ្ចឹងត្រូវណាពេលតែបងប្អូនត្រេថាហើយបងប្អូនណាម៉ោងនេះគឺរុញត្រេមកជុំក៏បានដែរបាទបងប្អូនយកពាក្យថា save អញ្ចឹងបងប្អូនចុច OK មកកន្លែងនេះឡាប់ OK អញ្ចឹងម៉ោង9 18នាទី OK អរគុណច្រើនសម្រាប់វីដេអូនេះគឺខ្ញុំអភិសាអត់មានពាក្យពេចន៍ច្រើនទេហើយចង់ណែនាំបងប្អូនអឺប្រាប់ពីសេរីម៉ោង CT តែប៉ុណ្្នឹងទេបើតើចូលពេញចិត្តនៅវីដេអូនេះកុំភ្លេចជួយចុច like ចុច share ចុច follow ដើម្បីទទួលបាននៅវីដេអូក្រោយអរគុណច្រើន។